Quỳ cho. Ông chủ tịch nước bậc cao văn to cái nhóm nhà ca này thì sam nhà ca hay nâng sôm bọc cùl vị trí ca chủ tư cầm vị trí ca phía đây lục yên trí đang bày miền đồng ca tăng thâm lúa đánh đầu như bộ xã xây sôm chơi. Good afternoon, Mr. President. Good afternoon, Your Honors. Good afternoon, witnesses, and good afternoon to everyone in and around the courtroom. We're still back, Mr. Witness, prior to April 17, 1975. We're in the jungle. You're with Uncle Pol Pot. This morning, you told us that you would give him injections. Could you please tell us, when you were giving him these injections, were you alone, or were there others with you? ពេលខ្ញុំចាក់ថ្នាំគឺខ្ញុំនៅម្នាក់ឯងជាមួយលោក So it was just you and Uncle Pol Pot during those moments when you were giving him injections នៅពេលដែលលោកចាក់ថ្នាំឲ្យគាត់នោះអញ្ចឹងមែនទេមានពេលខ្លះគ្រួសារគាត់ក៏នៅក្បែរដែរ And on those occasions when you were alone with Uncle Pol Pot did you have any conversation តើលោកមាន small talk ការសន្ទនាគ្នាតិចតួចណាមួយការនិយាយគ្នាតិចតួចណាមួយដែរទេការសន្ទនាមានតិចតួចដូចជាលោកថាប្រាប់គ្រួសារឯងឲ្យធ្វើសឡនេះសឡនោះហើយកុំឲ្យប្រៃពេកកុំអោយដាក់ប៊ីចេងច្រើនពេកមានតែប៉ុណ្្នឹងទេ Well did he not ask you about what else was happening outside តើគាត់អត់មានបានប្រាប់លោក You were able to observe ថាមានអ្វីកើតឡើងនៅខាងក្រៅ What conversations might be taking place Did he never ask you about that តើគាត់មានដែលនិយាយអញ្ចឹងទេថាមានរឿងរ៉ាវអីកើតនៅខាងក្រៅយ៉ាងណាយ៉ាងណីជាមួយនឹងលោកអញ្ចឹងទេអត់ដែលមានទាល់តែសោះ All right. Now before the fall of Phnom Penh, you had told us that at one point there was a meeting. I believe you called it a family affair. There was a meeting about guarding ammunition. This would have been someplace in the West Zone, Kampong Speu, perhaps. Do you recall discussing that តើលោកមានចាំទេលោកមាននិយាយជាមួយគាត់ពីរឿងការប្រមូលគ្រាប់ខ្ញុំមានភារកិច្ចដែលលោកប៉ុលពតប្រគល់ឲ្យខ្ញុំគឺថាឲ្យខ្ញុំជួយមើលទុកដាក់គ្រាប់ឲ្យស្រួលផងធ្វើមិនជីចាញ់ចូលឲ្យបានស្រួលផងគាត់ផ្ដែផ្ដាំខ្ញុំអញ្ចឹងដូច្នេះខ្ញុំបំពេញភារកិច្ចនេះតាមដែលគាត់ត្រូវឲ្យធ្វើតែប៉ុណ្ណោះ And what about Pong was he involved as well or was just តើ Pong ប៉ុនក្នុងរឿងនេះដែរ direct
ៅលោកផ្ទាល់តែម្ដងឬក៏មានប៉ងចូលរួមដែរមុនទីនោះប៉ងអត់នៅជាមួយខ្ញុំទេប៉ងនៅឯខាងកើតទលីសាបនោះទេខ្ញុំនៅខាងលិចទលីសាបAll right. Now, how much ammunition are we talking about? មានគ្រាប់រំសេវប្រហែលប្រមាណដែរនៅលោកកំពុងនិយាយពេលនោះមានបរិមាណគ្រាប់រំសេវប្រហែលប្រមាណដែរ តាមខ្ញុំចាំប្រហែលជា2ឬ3តោនប៉ុណ្ណោះបាទAnd by the standards of the day, was that a lot of ammunition? How would you quantify it? មានគ្រាប់ច្រើនដែរឬទេ?លោកអាចគិតអំពីចំនួនបានទេ?ពីបរិមាណប្រាប់ខ្ញុំបានទេ? ដូចមិនមានបរិមាណអីលើសនឹងទេ?យកទៅចេះតែអស់ទៅអស់ទៅ?រហូតដល់ភ្នំពេញបែកតែម្ដង And as I recall your testimony from yesterday តាមខ្ញុំចាំ You remain guarding that ammunition គឺថាលោក For some time នៅរក្សាទុកនៅ After Pol Pot and others had left is that correct ពីប៉ុលពតក៏លោកមកតែការពីយាមកាមគ្រាប់រំសេវនឹងបន្តពីប៉ុលពតចាក់ចេញទៅតើត្រឹមត្រូវទេបាទត្រឹមត្រូវ Do you know why Pol Pot លោកដឹងទេថាហេតុអ្វី selected you បានជាប៉ុលពតជ្រើសរើស had this meeting with you លោកTo guard this ammunition. ឲ្យលោកធ្វើការយាមកាមគ្រាប់រំសេវទាំងនេះ ខ្ញុំមិនដឹងមូលហេតុអីដែរប៉ុន្តែពេលនោះគ្រួសារខ្ញុំមានផ្ទៃពោះប្រហែលជាគាត់ឲ្យខ្ញុំនៅនឹងដើម្បីរក្សាគ្រួសារខ្ញុំដែរក៏មិនដឹងWell, was the ammunition also important? តើគ្រាប់រំសេវទាំងនេះមានa trustworthy guard សំខាន់of that ammunition? មិនក៏មិនជ្រើសរើសអ្នកណាម្នាក់ដែលទុកចិត្តឲ្យយាមកាមគ្រាប់រំសេវទាំងនោះ សារៈសំខាន់គ្រាប់រំសេវនេះខ្ញុំពិនិត្យមើលទៅឃើញថាវាមានសារៈសំខាន់ដែរហើយសម្រាប់សំខាន់មួយទៀតដូចខ្ញុំបានជម្រាបមិញអញ្ចឹងខ្ញុំក៏ជាសេចក្តីទុកចិត្តរបស់គាត់ដែរទី3ទៀតក៏ខ្ញុំមានគ្រួសារដែលមានផ្ទៃពោះនៅទីនោះ And what about Chiem was he with you as well or Chiem was he off with Pong តើគាត់នៅជាមួយលោកដែរឬគាត់នៅជាមួយប៉ងឯនោះទៅវិញតាមខ្ញុំចាំជៀមនៅឯខាងលិចទន្លេអូខាងកើតទន្លេ Do you know whether he wasលោកដឹងថា with Pong or under Pong at the time or with someone else គាត់ជាកូនចៅរបស់ Pong ឬក៏គាត់នៅជាមួយអ្នកណាផ្សេងតើលោកនៅនឹកឃើញទេលោកចាំទេ គឺនៅជាមួយ Pong នឹងហើយពីព្រោះមន្ទីរអស់នេះគឺ Pong គ្រប់គ្រងនៅខាងកើតនៅខាងកើតទន្លេនោះNow this morning you told us that កាលពីព្រឹកមិញលោកបានប្រាប់ថាខ្ញុំ
tam pật tô pong ni kư to pull apart your uncle chi muoy ning pong dal chi pu robos lok chieng rup lok. Do you know who had assigned pong lok dang te tha neak na where he was located at that point in time pong nong oy tou khang tuh khang kaot nang no pel nong. បញ្ហានេះខ្ញុំអត់បានដឹងទេBefore Pong went off to the east មុនពេលប៉ងចាក់ចេញទៅ Can we conclude based on what you told us this morning តើលោកអាចសន្និដ្ឋានទេថាតាមដែលលោកបានលើកឡើងពីប្រធានថាមេរបស់លោក Was Pol Pot ផ្ទាល់នោះគឺប៉ុលពតតែម្ដងសូមបំភ្លឺបញ្ហានេះបន្តិចខ្ទមដែលខ្ញុំនិយាយថាខ្ញុំនៅនោះនៅខាងលិចទលីសាបនោះក្រាំងបេងក្រាំងដូងអីនោះប៉ងមិនមាននៅទេប៉ងអត់មាននៅនោះទេមានតែខ្ញុំដែលជាគណៈដែលអ្នកគ្រប់គ្រងបន្ទាប់ពីប៉ុលពតមកនោះដូច្នេះប៉ងអត់មានចេញចូលអីពីខាងលិចតលេទៅខាងកើតតលេទេប៉ងនៅតែប្រចាំនៅខាងកើតតលេតែរហូតបាទOkay, let me make sure that I understand correctly. So he was east of the river from 1968, 69, all the way to 75. Is that what you're telling us now? But and it was during this period when Pong was still giving you instructions from day to day on what to do. ដល់លោកជាប្រចាំនៅអ្វីដែលត្រូវធ្វើជាប្រចាំថ្ងៃអញ្ចឹងទេ ពេលដែលខ្ញុំបែកពីប៉ងមកគឺខ្ញុំអត់មានអីត្រូវទទួលពីប៉ងទេខ្ញុំទទួលតែពីលោកប៉ុលពតAll right. Maybe we're something is being lost in translation. When you were with Uncle Pol Pot, you told us this morning that you would receive instructions from Pong, who would receive his instructions for Pol Pot. Do I have it right?ឬការបញ្ជាពីប៉ុលពតមកតើគឺខ្ញុំយល់យ៉ាងដូចនេះតើត្រឹមត្រូវទេ ដូច្នេះខ្ញុំឆ្លើយរបៀបមិញទៀតបាទពេលណាដែលប៉ងនៅខ្ញុំនៅជាមួយប៉ងគឺខ្ញុំទទួលពីប៉ងបើប៉ងមិននៅទេខ្ញុំទទួលពីប៉ុលពតផ្ទាល់បាទ Thank you for that and I apologize for the confusion លោកសាស្ត្រីខ្ញុំសូមទោសខ្ញុំមានការយល់ច្រឡំមុននេះ As I understand it after the fall of Phnom Penh about a month or so later ពីភ្នំពេញដួលរំទៅមួយខែឬក៏ In fact come to Phnom Penh លោកក៏បាន Is that correct ចូលមកភ្នំពេញតើនេះត្រឹមត្រូវទេបាទប្រហែលជាមួយខែទៅពីរខែលហូដល់គ្រួសារខ្ញុំរឿងដៃរឿងជើងកូនហើយបានខ្ញុំចូលមកភ្នំពេញជាមួយគ្រួសារខ្ញុំណៅ when you cameWhen you left your post where you were guarding the ammunition, did you receive any written or oral instructions from anyone
For you to leave that one location and come to Phnom Penh. លោកចាស់ចេញពីទីកន្លែងនោះមកកាន់ភ្នំពេញដែរឬទេ? តាមខ្ញុំចាំពេលនោះលោកបានណែនាំមុននឹងលោកទៅលោកបានណែនាំថាប្រគល់ឲ្យទៅតំបន់វិញហើយNow when you say he, we're talking about Pol Pot. Uncle Pol Pot told you this. លោកនិយាយថាគាត់នឹងជាអ្នកណាគាត់នឹងជាពូប៉ុលពតនឹងឯងឬជាអ្នកណាបាទគឺលោកប៉ុលពត And when you came to Phnom Penh, ហើយនៅពេលដែលលោកចូលមកភ្នំពេញ When you immediately came to Phnom Penh, នៅពេលដែលលោកចូលមកដល់ភ្នំពេញ Who did you report to? តើលោករាយការណ៍ទៅអ្នកណាIf anyone. បើសិនណាមានអ្នកណាម្នាក់លោកត្រូវរាយការណ៍តើតើលោករាយការណ៍ទៅអ្នកណាពេលដែលចូលមកភ្នំពេញលោកប៉ងមកជួបអត់មានរាយការណ៍ទៅពីណាទេលោកប៉ងមកជួបថាឲ្យនៅកន្លែងនេះកន្លែងនោះអញ្ចឹងAnd how did Pong know where to meet you? Hey, ta ta Pong dang tha mo chuop lok nou kalai na. And of course, where did he meet you? Dau robiep na hai nang ta ta kot chuop lok nou kalai na. Pong prab tha oi khnyom ruoh nou kalai ក្រសួងការបរទេសហ្នឹងគឺខាងលិចក្រសួងការបរទេសទីស្តីការនាយករដ្ឋមន្ត្រីសប្តាហ៍ថ្ងៃ Let me ask my question again. ខ្ញុំសូមសួរសំណួរនេះឡើងវិញ You said when you came to Phnom Penh លោកបាននិយាយថាពេលលោកចូលមកភ្នំពេញ Came to you ប៉ងមកជួបលោកwas then as it is today a large city how did Pong know where to find you in order to give you instructions ដឹងថាមកជួបលោកដោយរបៀបណាហើយត្រូវណែនាំលោកដោយរបៀបណា ខ្ញុំមិនដឹងប៉ងមករបៀបណាទេប៉ុន្តែខ្ញុំចូលទៅជាមួយគេជាមួយឯងចឹងទៅកាលនោះដូចជាមានអ្នករសាមកប្រាប់មានអ្នករសាមកប្រាប់ថាបើចូលទៅភ្នំពេញនៅក្រសួងការពារជាតិដល់ទៅក្រសួងការពារជាតិទៅមានគេអ្នកមកមុននោះគេនៅនោះគេបបួលខ្ញុំអ្នកគេបបួលខ្ញុំឲ្យនៅតែនឹងសិនទៅបានប៉ងមកប្រាប់ថាអ្នកឯងនៅតែនឹងហើយ All right and you told us that you worked for the Ministry of Defense for 1 or 2 months cleaning houses I believe that's what you indicated to us the first day Do I have it right តើនេះត្រឹមត្រូវទេបាទនៅពេលនោះកលែងខ្ញុំដែលគេឲ្យនៅក៏បោះកលែងដែលក្បែរនោះក៏បោះសម្អាតទាំងអស់គ្នាBut who gave you those instructions or was it that you just wanted to keep yourself busy until you got formal instructions formal briefings on what to do ការរវល់បោះសម្អាតអីយ៉ាងដូចនេះគឺលោកប៉ងដដែលដែលណែនាំខ្ញុំ And when you left the Ministry of Defense ហើយនៅពេលដែលលោកចេញពីក្រសួងការពារជាតិទៅ Again who came to you
to inform you to leave and where to go. ប្រាប់លោកឲ្យចេញពីត្រង់ហ្នឹងហើយប្រាប់លោកឲ្យទៅទីណានោះ លោកប៉ង់ឲ្យខ្ញុំរៀបចំបោសសម្អាតហើយពេលនោះមិនទាន់បងអៀងសេរីមិនទាន់មកទេនៅតែលោកប៉ង់ប្រាប់ខ្ញុំឲ្យបោសសម្អាតទាំងអស់គ្រប់កន្លែងទាំងអស់បាទAll right. Now you told us that your wife was a cook. មកយើងខ្ញុំថាប្រពន្ធរបស់លោកគឺជាអ្នកដាំស្លន់នៅកមួយ Right? ត្រឹមត្រូវទេ And you said translation we all understand that yes. លោកនិយាយថា Now who gave your wife the job?អ្នកផ្ដល់ការងារនឹងឲ្យភរិយាលោកនឹងនៅកមួយនឹងក៏លោកប៉ងដែរAnd we'll talk a little bit more about that but I, you also told us that you had a brother that was there តែលោកនិយាយថាលោកក៏មានbong had been a soldier for the Vietnamese armyBack in 1970, I believe. And today we learned that he was a photographer. Can you please tell us if you know who gave your brother the job at K1? ខ្ញុំស្ដាប់បានមិញថាបងប្រុសប៉ុន្មានទេប្អូនប្រុសបាទអញ្ចឹងទេ Your younger brother. My apologies. បាទសូមអភ័យទោសគឺប្អូនប្រុសរបស់លោក Who gave your younger brother the job? អ្នកណាប្រគល់ការងារនឹងឲ្យប្អូនប្រុសរបស់លោកលោកនឹកឃើញទេលោកចាំទេ ក្រោយមកទេខ្ញុំសួរប្អូនខ្ញុំគឺពូប៉ុលពតក៏ឲ្យប្អូនខ្ញុំធ្វើការងារថតរូបNow when was the first time that you were reunited with Uncle Pol Pot after he had left for the liberation of Phnom Penh while you remained behind guarding the ammunition?ក្រោយពីគាត់ចូលមកភ្នំពេញនៅពេលដែលគិតចាប់តាំងពីពេលដែលយកនៅយាមកាមនៅក្លាំងអាវុធនោះ សូមជម្រាបអំពីប្អូនដែលថតរូបនៅព្រៃក៏មានថតរូបដែរប៉ុន្តែមានអង្គភាពផ្សេងប្អូនខ្ញុំអត់ថតរូបទេអូនខ្ញុំនេះខ្ញុំប្រវត្តិនិយាយប្រវត្តិប្អូនបន្តិចបានយល់បានប្អូនខ្ញុំនេះមិនទាន់ជួបខ្ញុំទេគេនៅក្នុងជួរកងទ័ពវៀតណាមដែលចាត់តាំងដល់ទៅរកឃើញហើយបានយកប្អូនខ្ញុំមកយកប្អូនខ្ញុំមកមកនៅក្នុងមន្ទីរនៅក្នុងមន្ទីរនេះរំដោះហើយនេះបានយកប្អូនខ្ញុំនេះទៅប្រើប្រាស់ថតរូបអរ៉ៃ if I could pick up from where from that maybe a few more details ប្រហែលជាខ្ញុំសួរ make sure I understand it ពីចំណុចនេះថែមទៀតដើម្បីខ្ញុំបាន You learn that your brother is in the Vietnamese army and then you bring him to whereYour station with Uncle Pol Pot. Do I have it right? មិនមែនខ្ញុំនាំទេ ស្រាវជ្រាវ ការស្រាវជ្រាវទៅ ខាង
304ខាងលោកកុយធួនឃើញថាប្អូនខ្ញុំនៅកងទ័ពវៀតណាមដូច្នេះហើយពេលនោះគេសុំខ្មែរដែលនៅក្នុងកងទ័ពវៀតណាមខាងលើណាសុំឲ្យមកនៅក្នុងជួរកងទ័ពតស៊ូយើងវិញOkay, but if I understand you, if I understand your previous answer, he came to the office where you were. So are we to conclude from your answer that your brother was with you when you were with Uncle Pol Pot? But, no man.ជួយតំណាងថាប្រញ្ញាOui, monsieur le président, il me semble qu'il y a beaucoup de questions où il n'est pas précisé exactement la période, l'endroit. Et cette dernière question est typique de cela, puisque notre Barnabas ne précise pas où le frère l'aurait rejoint. Et donc, je ne pense pas que le témoin soit toujours en mesure de répondre précisément parce que les questions ne sont pas suffisamment précises. Je vous remercie, mais je crois qu'il a répondu, je n'ai pas entendu la traduction.Mr. President, it seemed to be pretty clear on the answer. I'll try to be more specific and take guidance from the prosecutor. Now let's go back to when you were in Phnom Penh. It's after the fall of Phnom Penh. We're in the year 1975. You've come back.You've told us that you initially went to the Ministry of Defense. And my question now is, when was the first time that you met Uncle Pol Pot after you came to Phnom Penh? ខ្ញុំសូមបញ្ជាក់ខ្ញុំមិនមែននៅក្រសួងការពារជាតិទេខ្ញុំទៅបោះសម្រាមនៅក្រសួងការពារជាតិបាទខ្ញុំជួបលោកប៉ុលពតនៅពេលដែលគាត់រៀបចំនៅមន្ទីរក1ហើយDo you know about what month in 1975 that would be? Well, some too, but. Mơ khi nhóm chuộc môn nà bốnនៅប្រកែវនៅប្រកែវមរកតបាទនៅព្រះវិហារប្រកែវមរកតអូខេ and what period are we speaking of what's the period យេពីអំឡុងពេលម្ដងអំឡុងពេលណាប្រហែលជាលោកដឹងបានច្បាស់ដើម្បីឲ្យខ្ញុំយល់បានច្បាស់អំឡុងពេលណាដែរប្រហែលជាខ្ញុំមកដល់ហើយគឺនៅក្នុងខែមើល10មេសាក្នុងខែឧសភាអីហ្នឹងបាទ Now did you after that first meeting សំណួរក្រោយពីជួបលើកដំបូង Let me ask you this ខ្ញុំសូមសួរចេះវិញ On that particular meeting នៅពេល What was the occasion that ក្នុងពេលណាដែរYou met your uncle.ដែលលោកបានជួបឪពុកមីរបស់លោកជាលើកដំបូងនោះក្នុងឱកាសអ្វីដែរតាមខ្ញុំចាំ
គឺឱកាសដែលកម្មដូចជាប្រជុំមួយខ្ញុំក៏មិនដឹងថាប្រជុំនឹងប្រជុំអីដែរមានការប្រជុំមួយនៅកន្លែងព្រះវិហារប្រកែវនោះAnd did you have an occasion សំណួរតើលោកនៅពេលនោះ To speak with your uncle បាននិយាយជាមួយនឹងឪពុកមីរបស់លោកដែរឬទេ When you saw him for the first time នៅពេលដែលលោកជួបគាត់ជាលើកដំបូងនោះ Now that you were in Phnom Penh ក្នុងពេលដែលមកដល់ភ្នំពេញនោះ បាទខ្ញុំអត់មាននិយាយអីផ្ទាល់ជាមួយលោកទេគឺភារកិច្ចការពារនឹងដាំបាយតែប៉ុណ្ណោះNow when you said security matters សំណួរនៅពេលដែលលោកនិយាយអំពីបញ្ហា Who had appointed you in charge of security matters នៅណាគេចាត់តាំងលោកឲ្យធ្វើការងារ Who was your supervisor តើនៅណាគេជាមេផ្ទាល់របស់លោកនៅពេលនោះទាំងអស់នេះគឺនៅក្រុមប៉ង់ទាំងអស់And is this prior to Samnua going to the Ministry of Foreign Affairs? Tha ta mun pe dae lok teu krasuong ka bo te rư ko yang mai. Bat mun pe teu krasuong ka bo te. Was Chiem there as well? Samnua ta Chiem ko. If you recall nou ti nou dae rư ko yang mai.តើលោកចាំបានទេ បាទ ជាមនៅទីនោះដែរ And when you say us សំណួរនៅពេលដែរ Do you mean he was also providing security for Uncle Pol Pot ក៏ធ្វើការលើការងារសន្តិសុខការពារទៅដល់ពុកមីរបស់លោកពលពតដែរឬក៏យ៉ាងម៉េចមិនមែនជាការងារផ្ទាល់របស់ពលពតទេគឺជាការងារផ្ទាល់របស់រួមទាំងអស់អ្នកការពារផ្ទាល់មានម្នាក់ទៀតឈ្មោះហ៊ួនឥឡូវគាត់ស្លាប់ហើយ All right. Well, was Hoon above Pong? តើហ៊ុននៅពីលើប៉ង់ឬក៏ជាកូនចៅរបស់ប៉ង់ហ៊ុននេះនៅពីក្រុមប៉ង់And Samnua was Pong there at the time តាមបងនៅទីនោះដែរនៅពេលនោះ to oversee តាមបីធ្វើការត្រួតពិនិត្យ the security បញ្ហាសន្តិសុខដែរសម្រាប់ឲ្យលោកពលពតឬក៏យ៉ាងម៉េចបងនៅទីនោះទទួលខុសត្រូវសន្តិសុខរួមNow at that time we're speaking now in 1975 នៅពេលនោះយើងនិយាយអំពីឆ្នាំ75 You're providing security ពេលដែលបាយភ្នំពេញដែលលោក Who is Pong's supervisor តាតាណណាគេជាមេផ្ទាល់របស់ប៉ង់ខ្ញុំមិនបានច្បាស់លាស់ថាណណាជាមេផ្ទាល់របស់ប៉ង់ទេឃើញតែប៉ង់នឹងមេខ្ញុំ How close was he to Pol Pot then? តាតាប៉ង់នេះគៀកចិត្តណិតនឹងពលពតត្រឹកត្រិតកម្រិតត្រឹមណាដែរនៅពេលនោះ
Đối khi ông bán đi dây bì môn chẳng, miền ca ấy là trời ca thưa chia bạc vẹn bạc sả la và chung mấy ấy nắng cứ hai bóng tới đi dây. Mà well, would he have taken, to your knowledge, that is, would he have taken directions or instructions from Pol Pot, or would somebody else provide him instructions? And I'm asking only if you know. ខ្ញុំមិនឃើញនរណាមកណែនាំទៀតទេបាទ How long had Pong by that point in time been together with Pol Pot to your knowledge?ពលពតរយៈពេលប្រមាណដែរនៅពេលនោះតាមអ្វីដែលលោកដឹងខ្ញុំចាំអត់បានទេលោក Well would it have been before your arrival in the jungle បានថាមុនពេល 68 or 69ដែលលោកទៅដល់ព្រៃក្នុងឆ្នាំ68 69ឬក៏ពេលណាដែររយៈពេលប្រមាណដែរខ្ញុំអត់យល់សំណួរនឹងទេលោក
បាទតំណងចាប់ដើមបានទេហើយអ្នកបកប្រែអាចស្ដាប់ឮទេបាទអ្នកបកប្រែទទួលសម្លេងបានលោកប្រធានបាទបានសូមជ័យលោកមេធាវីOkay, thank you, Mr. President. Witness. Mitivi. So, my good local here. Look at say. By 1975, do you know how many years Pong had been with your uncle? ប៉ងនៅជាមួយឪពុកមាខ្ញុំរហូតដល់ប៉ងបាត់ខ្លួនAnd where was Pong from originally? តើប៉ងនេះប្រភពដើមរបស់គាត់នោះមកពីណាដែរខ្ញុំនិយាយដោយស្មោះដើម្បីជាពន្លឺដល់តុលាការខ្ញុំជួបប៉ងប្រហែលជាឆ្នាំ1966-67កាលនោះមានចលនាតស៊ូគេនាំខ្ញុំទៅដុតពូតនៅហៅថាជំនាន់នោះវាហៅថាបឹងជប៉ុនជំនាន់នោះវាដីគូកគេធ្វើពូតឥឡូវនេះធ្វើផ្ទះហើយស្រាប់តែឃើញប៉ងនៅផ្ទះនោះផ្ទះនោះគេធ្វើជាស្ពីនអញ្ចឹងទៅខាងក្រមហ្នឹងគេដាំណែដាំតកួនដាំក្រេះសុងដាំអីហ្នឹងបាទដល់ដីគោគេធ្វើពូតទៅគេហៅថាទៅលេងអីដុតពូតដុតអីអញ្ចឹងឃើញប៉ងនៅទីនោះនៅទីនោះខ្ញុំឃើញឈ្មោះជូជេតខ្ញុំទៅមិនស្គាល់ដល់ក្រោយមកខ្ញុំស្គាល់អូនេះហើយណាជូជេតណែដល់តែឃើញបដិវត្តឈ្មោះជូជេតហ្នឹងឃើញជូជេតហ្នឹងបាទដល់ខ្ញុំមើលកសែតប្រជាជនទៅឃើញថាជូជេតហ្នឹងជាចាងវាងកសែតប្រជាជនពីដើមនោះរូបនាងគាល់បាទនេះខ្ញុំស្គាល់ទី1ស្គាល់ទី1ណាបាទស្គាល់ទី2ពេលចលនាបដិវត្តប្រឆាំងនឹងចក្រពត្តិអាមេរិកកាំងខ្ញុំក៏ចូលចលនានោះដែរខ្ញុំទៅប្រជុំនឹងសាលាសន្ធរមុខដល់ប្រជុំសាលាសន្ធរមុខឃើញប៉ងនៅក្នុងដែរមិនស្គាល់ឈ្មោះប៉ងទេហើយមិនស្គាល់ឈ្មោះគេពិតទៀតឃើញមុខនឹងបានតែស្គាល់គ្នាក្នុងព្រៃនោះបាទដល់អញ្ចឹងទៅគាត់ឃើញមុខនៅក្នុងការប្រជុំនៅក្នុងសាលាអនុវិទ្យាល័យនេះកុំប៉ែតចិនមិញខ្ញុំថាមិញវិទ្យាល័យក្រមប៉ែតចិនពីដើមលោកណែសាលាវិទ្យាល័យក្រុងប៉ែតចិនហ្នឹងធ្វើនៅនោះបាទផ្លិចឈ្មោះវិទ្យាល័យហ្នឹងឃើញប៉ងហ្នឹងចូលប្រជុំប៉ិនលោកប៉ងហ្នឹងអត់ចូលប្រជុំទេថាអញខ្ញុំអត់ប្រជុំទេខ្ញុំទៅយាមហើយខ្ញុំហ្នឹងក៏ប្រជុំជាមួយគេទៅផែនការបាយខិតតបានអីមិនអីអញ្ចឹងទៅ
នេះជួបទី2ដល់ជួបទី3ខ្ញុំទៅជួបប៉ងនៅឆ្នាំ1977 78នេះនៅរតនគិរីនេះប្រវត្តិដែលខ្ញុំជួបប៉ងបាទOkay, the third encounter to make sure we have the year right. That's not 77, but 67 or 68, correct? When you met him in Ratnakiri. When you met him the first time, do you know whether he was associated back then with your uncle Pol Pot? When you met him the first time, do you know whether he was associated back then with your uncle Pol Pot?នៅរອບអានចិត្តស្និទ្ធជាមួយនឹងពុកមីរបស់លោកគឺពលពតតើមែនយ៉ាងដែរឬទេបាទមែន All right now មេតាវីសូមអរគុណ Now I'm skipping forward again we're back in 1975កន្លែងនេះបន្តិចនៅក្នុងឆ្នាំ75Security detail. With Chiem. And you told us that Pong was in charge of security of this one particular meeting. And my question is as follows. If Pong is in charge of security for Pol Pot, What conclusions can we draw about his relationship with Pol Pot? ដូច្នេះតើយើងអាចទាញសេចក្តីសន្និដ្ឋានថាប៉ងនឹងមានទំនាក់ទំនងយ៉ាងម៉េចជាមួយនឹងប៉ុលពត។បាទក្នុងន័យនេះខ្ញុំសូមបញ្ជាក់មិនមែនសន្តិសុខរបស់ប៉ុលពតផ្ទាល់ទេសន្តិសុខរួមក្នុងមន្ទីរទៅកន្លែងណាមកផ្លែតនោះក៏គេហៅមន្ទីរដែរជំនាន់នោះបាទឲ្យតែកន្លែងណាមានប្រជុំគេហៅតែមន្ទីរហើយបាទកន្លែងនោះបាទមិនមែនសន្តិសុខផ្ទាល់របស់ប៉ុលពតទេគឺសន្តិសុខរួមអាចដើរទៅណាបានដោយខ្ញុំបានបញ្ជាក់អញ្ចឹងបាទ All rightNow, you told us yesterday or the day before that there were some occasions when you visited K1. Do you recall saying that? But, ខ្ញុំធ្លាប់បាននិយាយថាទៅកមួយពេលដែលខ្ញុំត្រូវការដែលថាមានអីសំខាន់ដូចជាខាងស្បៀងខាងអីត្រីសាច់អីមួយទៀតគ្រួសារខ្ញុំដាំបាយនៅតែនោះខ្ញុំបានទៅ All right when you wanted to visit your did you ever go there just to visit your wife Or did you go there when there was an important matter ទៅជួបប្រពន្ធ while thereYou visited your wife. លោកទៅទីនោះដោយសារតែមានរឿងរ៉ាវសំខាន់ដែលលោកចង់ទៅទើបលោកទៅហើយក្នុងពេលជាមួយគ្នានោះជួបជាមួយនឹងប្រពន្ធរបស់លោកតែម្ដងតែអញ្ចឹងដែរឬទេអត់ទេគឺទៅជារបៀបជាគ្រួសារធម្មតាបាទមិនមែនមានរឿងអីចេះតែទៅទេបាទAll right. Well, when you went there to visit your wife as a family matter, did you need a pass? Did you need some authorization? Or because you were Pol Pot's nephew, you could just come and go as you please? Right.ខ្ញុំសូមជម្រាបបន្តិចកន្លែងដាំបាយនោះគឺបរិវេណក្រៅ
ៅកន្លែងក1ក1ហ្នឹងគឺថាបរិវេណ1ទៅប៉ុន្តែជាប់នៅនេះជាប់នៅពីក្រោយបន្តិចនេះគឺបរិវេណដាំបាយនិងគ្រួសារនៅគ្រួសារជាប្រពន្ធខ្ញុំនៅដូច្នេះពេលណាដែលមានត្រូវការចូលក1នោះបានមានសម្បត្តិប៉ុន្តែខ្ញុំអាចសរសេរសម្បត្តិឲ្យបុគ្គលិកខ្ញុំចេញចូលបានហើយខ្លួនខ្ញុំចូលក1មិនមានសម្បត្តិស្នាមអីទេAnd that's what I want. សូមបញ្ជាក់ច្បាស់ម្ដងទៀតបើទៅលេងគ្រួសារខ្ញុំអត់បាច់ឆែកទេបើមានអីត្រូវការដូចថាបងអៀងសេរីឲ្យខ្ញុំទៅតាក់ទងខាងកមួយអីយកសពតយកអីទៅគេឆែកគេត្រូវឆែកខ្ញុំហើយAll right. Now you said earlier that you would write a pass for yourself. លោកនិយាយខាងដើមថាលោកសរសេរលិខិត That you had the authorization to write yourself a pass. មែនលោកសរសេរលិខិតចេញលិខិតដល់ខ្លួនឯងទៅកន្លែងនោះដើម្បីទៅកន្លែងនោះតើលោកមាននិយាយអញ្ចឹងទេខ្ញុំស្ដាប់អញ្ចឹងត្រូវដែរឬទេខ្ញុំសរសេរលិខិតខ្លួនឯងឲ្យបុគ្គលិកខ្ញុំទៅបានគេទទួលបើខ្ញុំទៅលេងគ្រួសារខ្ញុំមិនបាច់ទៅសេលិខិតទេពីព្រោះនោះវាអត់ជាប់នឹងក1បើខ្ញុំទៅក1ខ្ញុំអត់មានទៅសេលិខិតអីខ្លួនឯងទេគឺខ្ញុំទៅតែខ្លួនទៅទេដោយខ្លួនឯងប៉ុន្តែគេឆែកឆេរខ្ញុំបាទបាទអស់ហត់បាទអូរ៉ៃត Now សូមអរគុណWhen you were at K1, we'll stick with this for a little bit, when you went in, ចូលទៅដល់ក1. Did you attend any meetings, formal or informal, ធ្លាប់ចូលរួមប្រជុំទាំងប្រជុំផ្លូវការឬក៏ប្រជុំ standing committee ផ្លូវការរបស់គណៈអចិន្ត្រៃយ៍ដែរឬទេ? ចូលក1មានតែសម្បត្តិស្នាមតែប៉ុណ្ណោះដែលទទួលពីបងអៀងសេរីទៅហុចទៅឲ្យអ្នកណាហើយត្រឡប់មកវិញហើយអត់មាននិយាយអីទៀតទេអ្នកនៅក្បែរនោះក៏មិននិយាយដែរ All right, but we're going to go step by step.សូមអរគុណកំតែខ្ញុំសួរមួយដំណាក់មួយការម្ដងមួយដំណាក់ការម្ដងដើម្បីខ្ញុំយល់ច្បាស់ត្រង់មួយចំណុចដងមួយចំណុចដងតើលោកធ្លាប់ by the standing committee ចូលរួមកិច្ចប្រជុំទាំងឡាយដែលរៀបចំឡើងដោយគណៈអចិន្ត្រៃយ៍ដែរឬទេ ខ្ញុំមិនបានប្រជុំដោយគណៈអចិន្ត្រៃយ៍ទេបាទWhat about by Anka, whoever they or that may be? ការប្រជុំរៀបចំឡើងដោយអង្គការវិញមិនថាមាននរណាចូលរួមទេតើលោកធ្លាប់ចូលរួមប្រជុំទាំងអស់នោះដែរឬទេប្រជុំរបស់អង្គការពាក្យថាអង្គការហ្នឹងវាសួរមកខ្ញុំអញ្ចឹងវាពិបាកឆ្លើយណាបាទពីព្រោះអង្គការខ្ញុំបានជម្រាបពីមុនហើយបាទអង្គការគឺមានអង្គការថ្នាក់តូចពីភូមិពីឃុំពីស្រុកទៅពីពួកពីអីទៅបាទខ្ញុំចូលប្រជុំតែត្រឹមថ្នាក់អង្គការតូចតាចតែប៉ុណ្ណោះអង្គការមជ្ឈិមអង្គការអចិន្ត្រៃយ៍អង្គការភៀកអង្គការអីនេះខ្ញុំមិនបានប្រជុំទេWell,
Well, did you ever receive any documents from the Standing Committee or the Center? ខ្ញុំមិនបានទទួលឯកសារផ្ទាល់ពីគណៈអចិន្ត្រៃយ៍និងគណៈមជ្ឈិមទេបាទNow we talked about Uncle Pol Pot when you were in the jungle. Well, both of you were in Phnom Penh. Did Uncle Pol Pot ever share with you what he was up to, what he was doing? ខ្ញុំមិនច្បាស់បកប្រែប្រៃផងភ្នំពេញផងហើយពាក់ព័ន្ធអីឲ្យខ្ញុំដឹងខ្លះទេខ្ញុំបាទបញ្យលបាទ I'll rephrase When you and Pol Pot were in Phnom Penh from 75 Pol Pot to 79នំពេញចន្លោះឆ្នាំ75ដល់79 Did your uncle តើឪពុកមានdiscussions with you ដែលធ្លាប់ជជែកពីថាជាមួយលោកអំពីការងារដែលគាត់កំពុងធ្វើដែរទេនាពេលនោះដោយខ្ញុំបានជម្រាបពីព្រឹកមិញអត់មានទេ Did he tell you exactly what his authorityដែលប្រាប់លោកជាក់លាក់អំពីតួនាទីនិងអំណាចរបស់គាត់ជាអ្វីដែរទេនៅពេលនោះដោយខ្ញុំបានជម្រាបព្រឹកមិញអត់ទេ Did he tell you about any decisions that he might have made either by himself or by others ថាតើគាត់ធ្វើសេចក្តីសម្រេចណាខ្លះហើយតើបុគ្គលណាធ្វើសេចក្តីសម្រេចណាខ្លះដល់លោកដែរឬទេអត់មានទេ Did he tell you about the decision making process គាត់ដែរធ្លាប់ប្រាប់លោកអំពីដំណើរការដែលគេធ្វើសេចក្តីសម្រេចនោះយ៉ាងម៉េចដែរឬទេគាត់មានដែរប្រាប់ថាគាត់ជាមួយនឹងសមមិត្តរបស់គាត់នោះពិភាក្សាអំពីតើមកចេញសេចក្តីសម្រេចដោយរបៀបណាដែរឬទេបាទអត់មានទេ Did the conversation come up concerning Anka មាន Who was Anka ការជជែកជាមួយនឹង member of Anka What did Anka mean Did that ever come up ដែរទេអង្ការមានន័យយ៉ាងម៉េចហើយនរណាគេខ្លះជាអង្ការតើមានដែរធ្លាប់ជជែកនិយាយចំណុចនឹងដែរទេបាទអត់មានទេDid you ever ask Uncle Pol Pot what Pong's authority and responsibilities were? Pong mean tu ni ti nang amnaj avay dai ru te? Ot hien toal tae so. Having known Pong for many, many years,Can you please tell us whether he was a talkative individual, whether he would share information that he had learned from various meetings? Would he share that information with you? Can you recall any occasions? ការជជែកជាមួយខ្ញុំអត់មានទេភាកច្រើនគាត់ជជែកនៅខាងក្រៅច្រើនប៉ុន្តែការជជែកមិនដឹងអីទេគាត់ចេញខាងក្រៅខ្ញុំនៅតែខាងក្នុងមន្ទីរបាទ
Did he ever discuss with you what he might have observed or overheard at meetings? គាត់ អត់ ដែល បាន និយាយ អី ប្រាប់ ខ្ញុំ ទេ ពី រឿង កិច្ច ប្រជុំ អី អី នោះ ប៉ុន្តែ ខ្ញុំ ចាំ រឿង មួយ នេះ សូម ឲ្យ ច្បាស់ ខ្ញុំ ចាំ រឿង មួយ ចាំ ថា ថាសួរខ្ញុំថាតើអៀងតិរិទ្ធបងអៀងតិរិទ្ធនិងបងយុនយ៉ាតនឹងមិនគ្នាអីសួរខ្ញុំចឹង đôi ớt thử khi nia đấy đắng dù anh chẳng nhóm thay ớt đắng ấy đá nhóm ớt đắng thế bần tay khăn ông đắng châm lẹ thầy mà nơi nít đôi dù lên này dù nên lục biếp mấy chạy chọc tì khăn ông nhàng mấy nhóm sang ngom sang nghiêm thử Did he ever tell you whether he had attended any standing committee meetings? អត់មានទេអត់មានដែលឮសូននិយាយទេបាទ Did he ever tell you who he thought or knew? Or on the standing committee at the time. ខ្ញុំ ស្ដាប់ សំណួរ មិន ច្បាស់ តើ សួរ ខ្ញុំ ឬ សួរ លោក ប៉ង នឹង ដែល ស្គាល់ ឬ ខ្ញុំ Well, my question is whether Pong ever had any discussions with you. In other words, when you would meet him or when he would meet you, did he disclose to you whether he had attended any of these meetings, including Central Committee meetings? Did he ever say anything about that? បាទអត់មានទេ Did he ever disclose to you លោកតាគាត់ធ្លាប់ដែលប្រាប់លោក If he knew ថាគាត់បានស្គាល់ the exact members were ថា of the central committee were គណៈមជ្ឈិម ឬក៏អ្នកណាជាសមាជិក គណៈអចិន្ត្រៃយ៍ដែរទេ តើមានសមាជិក ប្រមាណអ្នក នៅក្នុង គណៈកម្មាធិការ នីមួយៗនេះ អត់បានប្រាប់ទេ Did anyone tell you at the time? តើមានអ្នកណាម្នាក់ផ្សេងអ្នកណាផ្សេងទៀតធ្លាប់ប្រាប់ពេលហ្នឹងហ៎ថាសមាជិកគណៈមជ្ឈិមមានអ្នកណាខ្លះសមាជិកគណៈអចិន្ត្រៃយ៍ You recall learning that information at that time And the period I'm speaking of is 75 to 79. បាទអត់មាននរណាមកនិយាយប្រាប់ជាផ្លូវការទេខ្លួនឯងចេះតែស្មានស្មានទៅទេបាទ Now, when you made your own conclusion, can you please share with us
the facts that you base this conclusion on. អង្គហេតុឬក៏ព្រឹត្តិការណ៍ដែលលោកនាំឲ្យលោកឈានដល់សេចក្តីសន្និដ្ឋានផ្ទាល់ខ្លួននេះ នៅក្នុងព្រៃខ្ញុំឃើញលោកពូខ្ញុំប៉ុលពតនិងបងនួនជានៅជាប់គ្នាខ្ញុំសន្និដ្ឋានថាប្រហែលជាអចិន្ត្រៃយ៍ហើយក្រៅពីនោះខ្ញុំឃើញពេលខ្លះមានប្រជុំធំធំហើយមើលឃើញតាមគេនិយាយអីខ្លះហ្នឹងទៅក៏ដឹងថាអូថ្នាក់នេះថ្នាក់នោះអីខ្លះគេនិយាយតតគ្នាមកបានខ្ញុំដឹងថាប្រហែលហើយអញ្ចឹងក៏អញ្ចឹងចុះអាចន្ត្រៃអីហ្នឹងទៅរហូតដល់គេនិយាយថាបងតិចទៀតចូលគណៈមកឈើមើលក្មេងជាងគេនេះនិយាយពីក្រៅមកទេមិនមែនបងនិយាយប្រាប់ខ្ញុំទេអ្នកពីក្រៅអ្នកពីក្រៅនិយាយហ្នឹងគឺអ្នកដែលនៅក្នុងមន្ទីរហ្នឹងអ្នកក្នុងមន្ទីរដែលនៅកមួយក៏អីហ្នឹងគេនិយាយមកអញ្ចឹងទៅខ្ញុំសន្និដ្ឋានតាមអញ្ចឹងទេបាទCan you name one person ពូតាលោកអាចwho was a member of the standing committee who shared with you information about who the members were on the standing committee. Did anyone member share with you any information? សមាជិកគណៈអចិន្ត្រៃយ៍ណាម្នាក់ធ្លាប់ប្រាប់លោកពីសមាជិកភាពដែលជាសមាជិកគណៈអចិន្ត្រៃយ៍នេះដែរឬទេ? ដូចអត់មានទេអត់មានទេបាទអត់មានទេ What about central committee members? Did any of those members ever have a discussion with you to disclose to you the members of the central committee? ប្រាប់លោកពីឈ្មោះអ្នកណាខ្លះដែលជាសមាជិកមជ្ឈមនោះតើមានទេ?ក៏អត់មានដែរ Now today when you were asked a question from the presiding judge about how many members were on the central committee, I believe you indicated that perhaps it was as many or as few as 20. Do you recall saying that?បាទខ្ញុំបានជម្រាបចៅក្រមដូចនេះប៉ុន្តែខ្ញុំដឹងដោយរបៀបទៅខ្ញុំជម្រាបលោកមិញអញ្ចឹងមិនដឹងជាផ្លូវការហើយគ្មាននរណាមកប្រាប់ខ្ញុំថាអ្នកនេះអ្នកនោះជាអីជាអីទេបាទ Could my Okay សំជិញបាទអាមីក្រូសិនCould we say on this matter then, sir, that when you came up with the figure 20 this morning, that you were speculating? គឺលោកស្មានគឺតើខ្ញុំអាចនិយាយថាលោកស្មានថាប្រហែល20នាក់អញ្ចឹងត្រឹមត្រូវទេ?បាទ បាទអរគុណលោកមេធាវីគុណថាថៃហើយលើដល់ពេលសំលមមសម្រាប់ហើយអង្គជំរះប្រកាសសម្រាប់20នាទីហើយចាប់ពីនេះទៅរហូតដល់ម៉ោង3សូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្រាប់ការប៉ុន្តែមុននឹងសម្រាប់អង្គជំរះសូមចង់ដឹងព័ត៌មានខ្លះពីក្រមមេធាវីកាពីក្តីតើក្រមលោកមេធាវីកាពីក្តីអៀងត្រីតើត្រូវប្រកាសពេលវេលាតំណងប្រហែលជាប្រមាណទៀតក្នុងការតាំងសំណួរសាក់សីនេះWell, if I had to give a guesstimate at this point in time, I would say not only the rest of the day, but perhaps as much as a half a day on Monday, perhaps less, that's what I would have to say. Of course, over the weekend, you would
you know, reconsider our position, but certainly I will need to go into Monday. ជាការពិតគឺថាខ្ញុំត្រូវការពេលវេលានៅថ្ងៃច័ន្ទទៀតលោកប្រធានអរគុណចុះក្រុមមេធាវីកាពីក្តីលោកនុនជាstill maximum half a day ផៃសមែនក្រុមយើងខ្ញុំក៏ត្រូវការពេលវេលាកន្លះថ្ងៃដែរលោកប្រធានអរគុណច្រើនចុះមេធាវីកាពីក្តីលោកខៀវសំផនបាទសូមអរគុណលោកប្រធានខាងក្រុមយើងខ្ញុំបានសំណូមពរពីលោកមុនថាសូមរយៈពេលអាចរហូតដល់មួយម៉ោងកន្លះត្រឹមប៉ុណ្្នឹងបាទអរគុណបាទអរគុណបាទសូមមន្ត្រីរដ្ឋបាលតុលាការសរុបរួលផ្ដល់កន្លែងសម្រាប់សំរុំនៅកន្លែងសម្រាប់ទម្លាប់ស័ក្តិហើយនឹងឲ្យជើងស័ក្តិមកកាន់កន្លែងប្រតិកម្មវិញនៅវេលាម៉ោង3សម្រាប់ចុះ